រិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចូលរៀនអភិធម្មនេះយើងរៀនលោភៈទិដ្ឋិមាននេះលោកសំដែងលោភៈលោកសំដែងថាលោភៈតៃតិលោភោអេសោអាលំពគាហលក្ខណោអភិសង្ករសោអបរិច្ចាកបច្ចុបដ្ឋានកោសង្យោជនិយធម្មេសុអសាទិខបតឋាណោលោភៈតៃតិលោភោណាលោភៈតៃប្រែថាជាប់ជំពាក់ស្អិតណាប្រាថ្នាឲ្យជាប់ជំពាក់ធម្មជាតិណាដែលមានការជាប់ប្រាថ្នានៅអារម្មណ៍ឯងជាប់ស្អិតនៅក្នុងអារម្មណ៍ហ្នឹងធម្មជាតិហ្នឹងគេហៅថាលោភៈវាមានគ្រឿងសម្គាល់គឺអាលំពគាហលក្ខណោគឺមានការអាលំពគាហគាហប្រែថាកាន់យកអាលំពប្រែថាអារម្មណ៍មានការកាន់យកនៅអារម្មណ៍ការកាន់យកនៅអារម្មណ៍ហ្នឹងមានកាន់យកធម្មតាទេមានការកាន់យកហើយវាមានការជាប់ជំពាក់នៅក្នុងអារម្មណ៍ហ្នឹងនឹងឯងទៅហៅថាលោភៈបើថាការកាន់យកនៅអារម្មណ៍ធម្មតានាមធម៌ចិត្តចេតសិកវាមានការតងយកនៅអារម្មណ៍ហ្នឹងឯងប៉ុន្តែថាដោយសារមានលោភៈហ្នឹងឯងទើបមានការតងយកហើយវាមានការស្អិតជាប់ចង់បានដែលយើងសប្ងាយណាយើងប្រាថ្នាធ្វើអីចេះបើសិនជាយើងមិនបានធ្វើវាមិនអស់ចិត្តវាស្អិតជាប់អញ្ចឹងណាចង់ឲ្យតើបានសម្រេចអាការដែលយើងជាប់ជំពាក់នឹងអ្វីមួយប្រាថ្នាទៅធ្វើអ្វីមួយណាដោយមានការជាប់ជំពាក់ស្អិតអញ្ចឹងគេហៅថាធ្វើដោយអំណាចនៃលោភៈហើយបើឆន្ទៈអត់អញ្ចឹងទេណាបើមានឆន្ទៈអត់អញ្ចឹងទេឆន្ទៈគ្រាន់តែប្រាថ្នាដើម្បីធ្វើតែមិនមានការជាប់ជំពាក់ស្អិតដូចជាលោភៈទេដូចយើងជាប់ជំពាក់នៅក្នុងវត្ថុអីមួយចឹងអាហ្នឹងក៏ដោយច្រើនលោភៈហ្នឹងឯងណាប្រាថ្នាហ្នឹងមានតែយើងទៀមទាយើងមិនចង់ឲ្យវាបាត់បង់ទៅណាហើយថែមទាំងយើងហ្នឹងឯងស្រឡាញ់ពេញចិត្តជាប់ស្អិតនៅក្នុងរបស់ហ្នឹងអាហ្នឹងគឺដោយអំណាចនៃលោភៈហ្នឹងឯងដល់ពេលលោកពយល់អាហ្នឹងគ្រឿងសម្គាល់វាគឺមានការកាន់យកនៅអារម្មណ៍ដោយការជាប់ជំពាក់ហ្នឹងឯងគេហៅថាលោភៈគ្រឿងសម្គាល់របស់វាធម្មជាតិណាកើតឡើងហើយមានសភាពយ៉ាងហ្នឹងយើងដឹងថាវាជាលោភៈណាហើយលោកពយល់តកតូននឹងលោភៈហ្នឹងជាប់ជំពាក់លោកប្រៀបធៀបដូចស្វាជាប់ជ័រលោកពយល់តកតងនឹងការដាក់អន្ទាក់ស្វាគេធ្វើជ័រដាក់ជ័រហ្នឹងភ្ជាប់នឹងដើមឈើណាហើយធ្វើមានរូបមានអីឬក៏ដាក់ផ្លែឈើដាក់អីណាឲ្យវាវាពេញចិត្តណាមានការប្រាថ្នានៅអាផ្លែឈើឬក៏អ្វីដែលគេធ្វើប្រដាប់ឲ្យវាពេញចិត្តណាប៉ុន្តែគេមានដាក់ជ័រឲ្យស្អិតនៅចំហ្នឹងផ្លែឈើដែលវាជាប់មែកស្រេចអីក៏ដោយគាត់តែគេលាបជ័រហ្នឹងឯងដើម្បីឲ្យវាស្អិតចំហ្នឹងទៅអាហ្នឹងវាស្វាធម្មតាវាតោងមែនទេវាហក់លោតទៅតោងហ្នឹងដាក់ទៅជាប់ដកដៃអត់បានកណ្ណាដល់ពេលវាឃើញអញ្ចឹងទៅវាយកដៃមួយទៅតោងជាប់ដៃមួយជាប់អញ្ចឹងវាយកដៃមួយទៀតទៅខ្វាដើម្បីឲ្យរបូតដាក់ដៃនេះដាក់ទៅទៀតជាប់ទៀតជាប់ដៃពីរណាជាប់ដៃនៅជើងពីរចងេងចងាងបតេញបតងវិញហ្នឹងស្វាយើងសម័យមើលណាមែនទេណាជើងវាបតេញបតងហ្នឹងវាយកជើងវាហក់ឡើងទៀតទៅប៉ះអាមេឃហ្នឹងទៀតជាប់ជើងមួយជាហៀងទៀតសល់ជើងមួយជាហៀងទាញជើងមួយជាហៀងទៀតទៅទៀតទៅណាជាប់មួយជាហៀងទៀតដៃពីរជើងពីរណាសល់កតុយមួយស្វាមានកតុយមែនទេកតុយវាវែងក្រន់ដែរវាចិត្តតែកវត្តគឺថាកវត្តដើម្បីជួយដាក់ទៅជាប់កតុយនឹងទៀតនៅសល់អីទៀតសល់ក្បាលណាក្បាលមានមាត់មានភ្នែកមានច្រមុះណាណាយកក្បាលយកទៅបុកយកទៅកគេទៅណាដាក់ទៅជាប់ទាំងមាត់ទៀតណាណាជាប់ទៀតសានីដាក់ទៅជុំកុំមិនឲ្យជាប់ហើយទាញចេញទេនេះលោភៈជាប់ស្អិនចឹងឯងណាជាប់យ៉ាងឯងហើយនៅអីទៀតដៃពីរជើងពីរចាប់អស់ហើយណាធ្វើមិនទៀតទេចឹងនៅសល់ខ្លួនវាដែរណាខ្លួនវានៅក៏រើបានណាខ្លួនវានៅក៏រើបានខ្លួនវាក៏អាចទៅកម្រើធ្វើឲ្យប៉ះនឹងអាច័រហ្នឹងក៏ជាប់ដែរនឹងថ្កល់បណ្ដោយលើនេះអស់លិញបណ្ដោយណាមិនប្រៀបធៀបលោភៈជាមួយនឹងស្វាជាប់ជួរណាថាយើងអត់គិតលើបញ្ហាផ្សេងយើងលើកពីទៅនឹងស្វាថាស្វាជាប់ជួរទៅអានលាក់វារំដោះពីជួរនោះបានកុំតងវាទេតែតែឃើញហ្នឹងកុំយកដៃទៅប៉ះណាណាបើសិនជាប៉ះហើយវាមិននេះគ្រាន់ជាការប្រៀបធៀបថាវាជាប់ស្អិតហ្នឹងពិបាកក្នុងការទាញចេញមកវិញណាប៉ុន្តែបើយើងជាបុថុជនចេះយើងពិបាកក្នុងការទាញចេញមកវិញមែនប៉ុន្តែចង់កាត់ផ្ដាច់វាលុះត្រាតែយើងកាត់ផ្ដាច់ដោយមគ្គនោះមិនបានណាកាលណាប៉ុន្តែមិនមែនមានន័យថាយើងមិនអាចហាមលោភៈមិនឲ្យកើតឡើងបានទេណាមានន័យថាបើស្វានវាឃើញហើយយើងទៅវាមិនទៅចាប់វាអត់ជាប់ទេ កណាអាចរស្អិតហ្នឹងជាលោភៈចាំមើលកណាប្រៀបធៀបមិញលើកមកមានដៃ2ជើង2បាន4ណាក្បាលមួយទៅខ្លួនមួយទៀតទៅ6អាកតុយហ្នឹងមិនរាប់ទេរាប់តែខ្លួនដែរអញ្ចឹង6ហ្នឹងគេប្រៀបធៀបជាអារម្មណ៍ទាំង6អារម្មណ៍ទាំង6ដៃ2ជើង2ខ្លួនហើយនឹងមាត់ណាមាត់ហ្នឹងវានឹងក្បាលហ្នឹងឯងអាហ្នឹងប្រៀបដូចជាអារម្មណ៍ទាំង6ណាហើយចំណែកលោភៈហ្នឹងប្រៀបដូចជាជ័រស្អិតដែលវាគេបិទលៀបទុកណាកណាអញ្ចឹងអាអ្នកដែលស្អិតគឺលោភៈមិនអារម្មណ៍អ្នកស្អិតទេអញ្ចឹងការដែលស្វានឹងវាជាប់ជ័រដៃពីរជើងពីរមាត់ហើយនឹងខ្លួនហ្នឹងវាជាអារម្មណ៍អារម្មណ៍ហ្នឹងវាមិនមានសភាពស្អិតទេវាគ្រាន់តែជាអារម្មណ៍ខាងក្រៅឯយើងនេះទេទៅទៅស្អិតជាប់ក្នុងអារម្មណ៍នោះយើងនេះជាប់ស្អិតនឹងដោយសារអីគេដោយសារលោភៈដែលជាជ័រលោភៈហ្នឹងប្រៀបដូចជាជ័រចឹងឯងណាកាលណាវាមានសភាពអញ្ចឹងកាលណាមានដោយសារយើងមានលោភៈអញ្ចឹងទៅយើងទៅប្រាថ្នានៅអារម្មណ៍ដែលវាមានខាងក្រៅកាលណាអារម្មណ៍ខាងក្រៅវាមិនមានស្អិតអីទេវាគ្រាន់តែជាអារម្មណ៍មានរូបអារម្មណ៍អីជាដើមឲ្យយើងឃើញហើយយើងប្រាថ្នាអញ្ចឹងទៅណាធ្វើឲ្យយើងនឹងឯងជាប់នឹងឯងជាប់ដោយសារអំណាចនៃលោភៈណាលោភៈប្រៀបដូចជាជ័រកាលណាទាញចេញមិនបានទេណាលោភៈខ្លាំងតែលោភៈវាជាបច្ច័យនាំឲ្យបានកើតមហាកុសលអីក៏មានដែរណាដែលយើងជាប់ជំពាក់លៀបសការៈឧទាហរណ៍ណាអញបើសិនជារៀនចប់ជាប់ជំពាក់លៀបសការៈឧទាហរណ៍ប្រឹងទិញឲ្យខ្លាំងទៅមានគេបូជាអីចឹងអាហ្នឹងវាជាលោភជាបច្ច័យខាងដើមតែដល់ពេលយើងប្រឹងទិញខណៈដែលយើងទិញមេរៀនជាមហាកុសលកណាមហាកុសលអីចឹងទៅប៉ុន្តែដល់ពេលយើងទិញមេរៀនចេះពិតប្រាកដទៅយើងលះអាលោភៈខាងដើមដែលយើងតាំងចិត្តថាអាត្មាអញទិញមេរៀនដើម្បីបច្ច័យ4យើងគិតដំបូងតែដល់ពេលយើងរៀនដឹងទៅអូរៀនចឹងព្រះអង្គសម្ដែងថាជាអ្នករៀនចាប់ពោះពីកន្ទុយរៀនជាការចាប់ពោះពីកន្ទុយវាមិនល្អទេអញ្ចឹងក៏លះបង់នៅគុំដិតនឹងចោលប៉ុន្តែគ្រាន់តែថាមានអានឹងឯងជាដើមហេតុអីបន្តិចណាដូចគេបញ្ឆោតកូនក្មេងឲ្យវារៀនណាឲ្យវាប្រឹងរៀនឲ្យស្គាល់ក្របអក្របតែញចាំរបៀបអញ្ចឹងណាតែដល់ពេលកូនក្មេងនឹងវារៀនចេះវារៀនដឹងទៅវាអត់មានឃើញតម្លៃស្គាល់ក្របនឹងទេវាអត់ជាប់ជំពាក់នឹងទៀតទេវាឃើញផលប្រយោជន៍ផ្សេងទៀតដូចយើងរៀនធម៌ដូចគ្នាតែជួនកាលយើងមកពីយើងរៀនទៅដើម្បីដំបូងយើងអត់ដឹងយើងគិតថារៀនដើម្បីបានលៀបសការៈអីចឹងតែដល់ពេលយើងរៀនទៅយើងចេះយើងដឹងយើងអត់គិតដើម្បីអានឹងទៀតទេតែបានមកវាជាអានិសង្សនៃការចេះដឹងវាជាបុណ្យនៃការត្រួតត្រងពុទ្ធវចនៈយើងពិចារណាអញ្ចឹងទៅហើយប្រើប្រាស់ដោយមានសតិទៅល្អបាទណាអញ្ចឹងលោភៈវាអាចជាបច្ច័យនាំឲ្យកើតកុសលអីអញ្ចឹងក៏មានណានៅក្នុងមហាបដ្ឋានអកុសលជាបច្ច័យដល់កុសលក៏មានកុសលជាបច្ច័យដល់អកុសលក៏មានវាមានច្រើនបែបច្រើនយ៉ាងកណាអញ្ចឹងតើតើនឹងលោភៈនេះមានលក្ខណៈគ្រឿងសម្គាល់គឺការកាន់យកនៅអារម្មណ៍ហើយប្រាថ្នាហើយជាប់ស្អិតនឹងអញ្ចឹងយើងពិចារណាទៅក្នុងការរស់នៅប្រចាំថ្ងៃបើយើងមានសភាពយ៉ាងហ្នឹងមានន័យថាយើងមានលោភៈណាមានលោភៈភាគច្រើនយើងវាមានហ្នឹងឯងលោភៈណាប៉ុន្តែយើងបើណាលោភៈណាដែលវាអាចយើងអាចកំណត់ទាំងបានយើងកុំឲ្យវាកើតឡើងច្រើនពេកកុំឲ្យវាជាប់ជំពាក់ច្រើនពេកជាពិសេសជាប់ជំពាក់ជាមួយញាតិអីហ្នឹងក៏វាជាតួលោភៈហ្នឹងឯងស្អិតណាស្អិតជាប់ក្នុងអារម្មណ៍អញ្ចឹងសរុបមកវិញលោភៈប្រៀបដូចជាជ័រឯអារម្មណ៍ទាំង6គឺប្រៀបដូចជាដៃ2ជើង2មាត់ហើយនឹងខ្លួនរបស់សត្វស្វាដែលជាផ្នែកខាងក្រៅឯអ្នកដែលទៅជាប់ហ្នឹងគឺលោភៈនេះទេណាណាលោភៈហ្នឹងវាប្រាថ្នានៅអារម្មណ៍ហ្នឹងហើយលោភៈហ្នឹងវាប្រៀបដូចជាជ័រទៅស្អិតជាប់ធ្វើឲ្យអារម្មណ៍ទាំងអស់ហ្នឹងឯងវាស្អិតជាប់ជាមួយលោភៈនេះវិញណាមិនមែនអារម្មណ៍ហ្នឹងជាអ្នកស្អិតទេអារម្មណ៍វាអត់ស្អិតទេប៉ុន្តែអារម្មណ៍ហ្នឹងវាជាអ្នកដែលមកជាប់នៅក្នុងលោភៈប្រៀបដូចជាដៃដែលយើងទៅប៉ះជ័រណាដៃវាធម្មតាដៃអត់មានស្អិតអីទេដៃហ្នឹងទៅប៉ះលោភៈហ្នឹងទៅជាប់ស្អិតជ័រណាដូចស្វាវាជាប់ជ័រណាណាហ្នឹងលោកប្រៀបធៀបអញ្ចឹងអញ្ចឹងគ្រឿងសម្គាល់លោភៈប៉ុណ្ណឹងបានតទេយើងរៀនតួនាទីរសៈអភិសង្ករសោមានតួនាទីធ្វើអីគេគឺធ្វើនៅការជាប់ស្អិតយ៉ាងខ្លាំងនៅក្នុងអារម្មណ៍ណាមានការជាប់ស្អិតយ៉ាងខ្លាំងទៅលោភៈវាកើតវាធ្វើតួនាទីវាគឺវាធ្វើឲ្យយើងជាប់នឹងឯងអាហ្នឹងមិនពិបាកយល់ទេណាជាប់ជាប់ហ្នឹងជាប់មិនធម្មតាជាប់ខ្លាំងមិនងាយនឹងប្រលេះចេញបានទេណាហើយមានអាការៈប្រកបបច្ចុប្បន្នឋានគឺបានដល់ការមិនអាចលះបង់បានមិនអាចលះបង់នៅអារម្មណ៍នឹងបានណាតែវាកើតឡើងវាអាការៈប្រកបវាគឺមិនអាចលះបង់នៅអ្វីដែលខ្លួនឯងប្រាថ្នានឹងបានទេវាប្រកបអញ្ចឹងណាមានលោភៈនឹងកើតឡើងអញ្ចឹងទៅធ្វើឲ្យយើងប្រសាប់ប្រសល់មិនអស់ចិត្តទេលុះត្រាតែបានអាហ្នឹងអាការៈប្រកបវាប្រកបឡើងរហូតដល់ចេញជារូបភាពជាកាយវិការដោយកាយប្រយោគបច្ច័យប្រយោគយើងណាតែយើងជាប់ជំពាក់អីមួយអញ្ចឹងទៅយើងមិនងាយលះបង់វាទេដោយសារលោភៈហ្នឹងឯងណាដោយសារលោភៈហ្នឹងវាធ្វើតួនាទីទៅដល់ពេលវាធ្វើតួនាទីវាធ្វើឲ្យប្រកបឡើងចេញជាសភាពយ៉ាងម៉េចជាសភាពដែលមិនអាចលះបង់នៅអារម្មណ៍នឹងបានជាប់ស្អិតចង់បានឧទាហរណ៍ចង់បានអីគេមួយណា ណាហាមកុំអាចទៅរួចដែរណាតតែបាននឹងវាតួនាទីរបស់លោភៈវាចេញមកវាធ្វើអញ្ចឹងដល់ពេលវាធ្វើតួនាទីចាប់ស្អិតអញ្ចឹងទៅធ្វើឲ្យយើងពិបាកលះបង់អាមិនអាចលះបង់បាននឹងឯងគឺជាអាការៈប្រកបស្គាល់ពីអាការៈប្រកបទេស្គាល់ទេដូចយើងមានអាការៈប្រកបមិនដូចស៊ីមអញ្ចឹងណាមានអាការៈប្រកបលោកប្រកដីលោកគឺមានការធ្វើយ៉ាងនេះយ៉ាងនេះនេះវាអាហ្នឹងគេអាការៈដែលវាកាត់ឡើងក៏ច្បាស់លាស់ចេញមកជាខាងក្រៅឲ្យយើងឃើញគេហៅថាអាការៈប្រកបណាអាការៈប្រកបមនុស្សម្នាក់ម្នាក់ក៏មានអាការៈប្រកបរបស់ខ្លួនឯងរៀងរៀងខ្លួនអញ្ចឹងទៅឯបរមត្តធម៌ដូចគ្នាដែរដូចលោភៈនេះតែវាកាត់ឡើងវាធ្វើមកវាចេញសភាពយ៉ាងម៉េចអាសភាពអាការៈប្រព្រឹត្តទៅកាត់ឡើងនៃលោភៈនឹងចេញជារូបភាពយ៉ាងម៉េចអានឹងឯងគេហៅថាអាការៈប្រកបដែលយើងហៅថាបច្ចុប្បដ្ឋានពាក្យថាអាការៈប្រកបនេះកណាគិតថាមិនប្រវាក់យល់ទេណាអាចជាក់ស្ដែងចេញមកខាងក្រៅឲ្យយើងឃើញអានឹងហៅអាការៈប្រកបជាមិនដែរយល់ទេហើយជាឯងអាការៈប្រកបមិនទេញញឹមណាណារយៈរុះរាយអីណាអាការៈប្រកបចេញមកខាងក្រៅឲ្យឃើញអញ្ចឹងលោភៈហ្នឹងបើវាកាត់ឡើងវាធ្វើកិច្ចឲ្យយើងជាប់ស្អិតក្នុងអារម្មណ៍ដល់ពេលយើងដោយសារជាប់ស្អិតនឹងឯងវាចេញមកជាប្រកបគឺមិនអាចលះបង់នៅអានឹងបានទេអញ្ចឹងវាតាក់ទងគ្នាអញ្ចឹងណាលោកប្រៀបធៀបដូចជាលោភៈហ្នឹងវាមិនអាចលះបង់បានជាប់ស្អិតហ្នឹងវាប្រៀបដូចជាសាច់ដែលវាជាប់នឹងខ្ទះខ្ទះដែលគេចៀនមិនដាក់ខ្លាញ់ទេដាក់តែខ្ទះចោលទៅណាដាក់យូរឲ្យវាក្តៅហើយដាក់សាច់ម្ដុំចូលមិនដែរខ្លោចជាប់ក្រៀមមែនទេយកអ្វីទៅដាក់ទាញចេញមិនចង់ចេញបើទៅវាចេញវានៅចាប់អាក្រៀមក្រៀមនៅនឹងទៀតមែនទេយកទៅត្រាំទឹកមួយថ្ងៃវាល្ងាចមិនចង់ចេញទៀតតែយកអាដែកឆ្នាំងអារឹងនឹងមកដោះដោះទៅសឹកខ្ទះខ្ទេចអស់ទៀតណាអាហ្នឹងវាការជាប់ស្អិតពិបាកដោះចេញអញ្ចឹងណាគេហៅថាជាការជាប់លោភៈលោកប្រៀបថាវាពិបាកក្នុងការដោះចេញអញ្ចឹងណាហើយវាជាប់ស្អិតក្នុងអារម្មណ៍គឺវាជាប់អញ្ចឹងណាហើយពិបាកក្នុងការលះបង់ហ្នឹងគឺពិបាកក្នុងការលាងជម្រះវាដូចមិញណាសាច់ដែលវាចំខ្ទះនឹងមួយទៀតប្រៀបធៀបដូចជាពណ៌ដែលវាប្រឡាក់នឹងសម្លៀកបំពាក់ណាពណ៌ខ្មៅឧទាហរណ៍ប្រឡាក់សម្លៀកបំពាក់ពណ៌សអញ្ចឹងយើងលាងចេញមិនទៅវាអត់ជ្រះដែរវាជាប់នឹងឯងអញ្ចឹងអាការដែលលោភៈនឹងវាកើតឡើងវាធ្វើឲ្យយើងនឹងឯងជាប់ជំពាក់ក្នុងអារម្មណ៍នឹងខ្លាំងហើយធ្វើឲ្យយើងនឹងឯងមិនងាយក្នុងការលះបង់នៅអារម្មណ៍នឹងចេញទេស្អិតនឹងឯងណាស្អិតនឹងឯងអានេះយើងរៀននៅលោភៈនេះយើងអាចពិចារណាទៅមិនជ្រៅពេកទេណាយើងអាចពិចារណាចិត្តរបស់ខ្លួនឯងប្រចាំថ្ងៃបានតែអាត្មាអញមានការជាប់ជំពាក់នៅក្នុងអារម្មណ៍ទាំង6មានរូបសម្លេងក្លិនរសផលថពៈនិងធម្មារម្មណ៍ហើយស្អិតនៅក្នុងនឹងដែរឬទេបើថាប្រាថ្នាហើយមិនងាយលះបង់ទេមានតែយើងស្អិតជាប់នឹងឯងមានតែលោភៈវាកើតឡើងហើយចាណាអញ្ចឹងទៅបើថាលោភៈកើតឡើងហើយមានន័យថាអកុសលវាកើតឡើងដែរអញ្ចឹងវានឹងឲ្យផលជាទុក្ខអញ្ចឹងព្យាយាមខាត់វាកុំឲ្យកើតហាមវាកុំឲ្យជាប់ជំពាក់ពេកជាពិសេសសូម្បីតែរូបកាយយើងនេះយើងក៏មានលោភៈជាប់ជំពាក់ក្នុងរូបកាយយើងដែរណាយើងមិនស្រឡាញ់អ្នកដទៃស្មើនឹងស្រឡាញ់ខ្លួនឯងទេអ្នកណាក៏ដោយកុំថាឥឡូវម៉ែឪណាមិននិយាយដល់ម៉ែឪមែនណាម៉ែឪវាអស់អីនិយាយហើយចឹងបានថាពេលដែលយើងជួបទុក្ខពិតប្រាកដយើងអាចរកមិត្តយើងឃើញហើយមិត្តណាដែលជាមិត្តភក្តិពិតប្រាកដណាពេលដែលយើងជួបសេចក្តីលំបាកហើយអ្នកនឹងមកនៅជួយយើងបានអត់កិច្ចពីយើងនឹងមិត្តប្រាកដរបស់យើងកម្រមានណាព្រះអង្គសម្ដែងក្នុងអង្គត្រនិកាយពិបាកណាពិបាកក្នុងការរកមិត្តណាដែលឲ្យរបស់ដែលគេឲ្យបានដោយលំបាកក៏កម្ររកបានដែរណាមានន័យថាឧទាហរណ៍ថាគាត់មានលៀបសក្ការៈឬក៏បានរបស់ឆ្ងាញ់ចេះគាត់នឹកឃើញយើងនឹកឃើញយើងគាត់ប្រគេនយើងអីចឹងណាឬក៏ជូនយើងឬក៏លោកសហព្រហ្មចារីគ្នាឯងណាអ្នកអញ្ចឹងកម្រឃើញណាយើងភាគច្រើនឃើញទុរេនមិនទេម្នាក់ឯងទៅរត់ពួនមានទេអត់ទេមែនទេចែកគ្នាមែនទេអាចែកគ្នានឹងឆ្ងាញ់ណាមានតែម្ដុំមួយខ្លែបក៏ដោយណាស៊ូយកអីមកចិត្តកាត់ឬយកដៃបេះឆ្ងាញ់មានរសជាតិមានន័យមួយជីវិតណាតែបើយើងឆាន់ម្នាក់ឯងណាទៅពួនក្នុងកត់អីណាអាហ្នឹងកើតអាចទេកើតតែលៀមមាត់ទេបានប្រយោជន៍ទេណាអញ្ចឹងការដែលយើងជួបទុក្ខលំបាកមានអ្នកណាជួយយើងពិតប្រាកដមិនភ្លេចយើងក្នុងគ្រាលំបាកនឹងឯងជាមិត្តភក្តិរបស់យើងរកបានដោយកម្រព្រះអង្គសម្ដែងថារកដោយបានដោយកម្រពិតជាកម្រពិតប្រាកដមែនមិនជឿសាកមើលទៅមែនទេវិរិយៈវិរិយៈឯងរកមើលមិត្តណាដែលស្មោះវិរិយៈឯងជាមួយថ្ងៃណាដែលយើងឈឺអាពាធអីរហូតដល់វេទនាខ្លាំងអីណាតើអ្នកណានៅចិត្តយើងច្រើនជាងគេឲ្យកម្លាំងចិត្តយើងច្រើនជាងគេស្មោះនឹងយើងពិតប្រាកដមើលយើងដោយមិនប្រាថ្នាអីពីយើងណាហើយជាពិសេសពេលដែលយើងមានទុក្ខយើងទៅពឹងគេទៅពឹងអ្នកណាហើយអ្នកនឹងឯងគេប្រាថ្នាជួយយើងវិញគេគិតពីយើងគេខ្វល់ពីយើងណាចង់ឲ្យយើងផុតពីទុក្ខហ្នឹងនឹងទៅមិត្តភក្តិរបស់យើង តែមិត្តភ័ក្តិអញ្ចឹងកម្ររកណាកម្ររកបានណានេះមិនមែនពាក្យខ្ញុំកណាទេពាក្យពុទ្ធដីកាណាពាក្យព្រះសម្មាសម្ពុទ្ធថាពិបាករកមិនងាយមានទេមានន័យថាសត្វលោកភាគច្រើនហ្នឹងវាប្រតាមអកុសលអញ្ចឹងអកុសលមានទូលោភៈស្រឡាញ់តែខ្លួនឯងហើយជាប់ជំពាក់នឹងអារម្មណ៍ផ្សេងផ្សេងហ្នឹងប្រាថ្នាដោយច្រើនដើម្បីតែខ្លួនឯងហ្នឹងឯងអញ្ចឹងឯងទៅឃើញជាការຕົកអីហ្នឹងមិនងាយលះបង់ប្រយោជន៍ខ្លួនឯងដើម្បីអ្នកដទៃទេលុះត្រាតែមហាបរោះពោធិសត្វទាំងឡាយណាអញ្ចឹងតកតងលោភៈនេះវាមានការជាប់ក្នុងអារម្មណ៍ដល់ពេលវាកើតឡើងអាការៈប្រកបគឺមិនងាយក្នុងការលះបង់បានទេហ្នឹងឯងឯបតឋានហេតុដ៏សំខាន់គឺសង្យោជនីយធម្មេសុអាសាតិខៈបតឋានោអាសាតិខៈមកពីអាសាតៈនិងអិខៈអិខៈប្រែសម្លឹងអាសាតៈសម្លឹងឃើញថាវាជាទីត្រេកអរសប្បាយអាសាតៈដែលយើងតែងលើកអាសាតៈទេសនំណាមានការត្រេកអររីករាយសង្យោជនីយធម្មេសុក្នុងធម៌ទាំងឡាយដែលជាអារម្មណ៍នៃសង្យោជនៈមានតែក្នុងអារម្មណ៍នៃកាមគុណដែលជាគ្រឿងចងឃើញតែវាសប្បាយត្រេកអរអញ្ចឹងលោភៈហ្នឹងវាមានហេតុដ៏សំខាន់បើសិនជាយើងមានការយល់ខុសមានការយល់ខុសមានការសម្លឹងឃើញថាវាគួរជាទីប្រាថ្នាក្នុងកាមគុណទាំងឡាយហើយយើងដឹងតែកើតលោភៈហើយដឹងតែយើងជាប់ជំពាក់ចឹងធម៌ហ្នឹងឯងវាជាហេតុចិត្តនាំឲ្យកើតលោភៈបើយើងអត់មានការជាប់ជំពាក់ក្នុងអារម្មណ៍ទេឧទាហរណ៍យើងឃើញអាសពអីយើងមានកើតលោភៈមែនទេមានណាស្រឡាញ់អាសពទេឃើញអាសពអាសពសាកសពដែលស្លាប់អីណាវាមិនមែនជារបស់ដែលគួរជាទីប្រាថ្នាទេវាមិនមែនជាសង្យោជនីយធម្មៈទេអញ្ចឹងដល់ពេលយើងឃើញទៅយើងអត់មានការសម្លឹងថាជាទីប្រាថ្នាអីទេអញ្ចឹងលោភៈវាអត់កើតទេលុះត្រាតែយើងឃើញនៅអារម្មណ៍នៃកាមគុណដែលជាទីប្រាថ្នាដែលយើងហៅថាសង្យោជនីយធម្មៈហ្នឹងឯងឃើញហើយអញ្ចឹងទៅយើងមានការសម្លឹងពិចារណាដោយភាពសប្បាយរីករាយក្នុងអារម្មណ៍ទាំងអស់ហ្នឹងអាហ្នឹងធ្វើឲ្យយើងកើតលោភៈកណាបើយើងសិក្សាឃើញអញ្ចឹងហើយអញ្ចឹងទៅឃើញហេតុចិត្តនៃការកើតលោភៈមានន័យថាការពិចារណាខុសហ្នឹងឯងណាពិចារណាខុសក្នុងអារម្មណ៍ទាំងឡាយដែលជាអារម្មណ៍ខាងក្រៅហ្នឹងថាជាទីប្រាថ្នាគួរស្រឡាញ់គួរចង់បានណាឧទាហរណ៍យើងយល់ថាទូរស័ព្ទថ្លៃអញ្ចឹងទៅយើងឃើញអញ្ចឹងទៅវាអាហ្នឹងវាជាសង្យោជនីយធម៌វាជាប់ជំពាក់ជាគ្រឿងចូលជំពាក់ហើយយើងឃើញតែវាស្អាតវាល្អវាលយអីចឹងទៅមានការសម្លឹងអញ្ចឹងហើយក៏យើងមានអាសាទៅគឺការត្រេកអរអិខៈការសម្លឹងដោយការពេញចិត្តត្រេកអរក្នុងអាកាមគុណទាំងអស់ហ្នឹងអញ្ចឹងទៅលោភៈវាកើតឡើងដោយសារយើងចង់បានវាចង់បានវាអញ្ចឹងការពិចារណាដោយអញ្ចឹងវាធ្វើឲ្យកើតលោភៈអញ្ចឹងផ្ទុយមកវិញបើយើងពិចារណាឃើញទោសរបស់វាវិញទៅធ្វើយើងអត់កើតលោភៈក្នុងទូរស័ព្ទទំនើបរបស់ទំនើបទេណាឬក៏ក្នុងអ្វីផ្សេងក៏ដោយអញ្ចឹងដើម្បីឲ្យអត់កើតលោភៈយើងត្រូវការសិក្សារៀនសូត្រដែរណាដើម្បីឲ្យពិចារណាឲ្យបានត្រឹមត្រូវទៅវាអត់អាចកើតលោភៈបានទេណាបើយើងប្រាថ្នានៅរបស់ណាក៏ដោយយើងមិនជាប់ជំពាក់ណាត្រឹមតែជាការចង់បានធម្មតាដើម្បីមកធ្វើជាប្រយោជន៍វិញរបៀបអញ្ចឹងវាជាឆន្ទៈកណាអញ្ចឹងតើតើនឹងលោភៈឆន្ទៈមានការខុសគ្នាអញ្ចឹងណាប្រាថ្នាឲ្យជាប់ស្អិតក្នុងអារម្មណ៍ហ្នឹងវាបានដល់លោភៈឯការត្រឹមតែប្រាថ្នាប៉ុណ្ណោះប្រៀបដូចជាការលាដៃចេញដូចយើងរៀនលើកមុនហ្នឹងណាហាត់ថបសារណੰណាមានការលាដៃចេញទទួលយកនៅអារម្មណ៍ណាហ្នឹងវាការប្រាថ្នារបៀបហ្នឹងគេហៅថាឆន្ទៈឯការប្រាថ្នានៅអារម្មណ៍អីស្អិតស្អិតដូចជាជ័រឬចောက်ស្វាហ្នឹងគេហៅថាលោភៈអញ្ចឹងតើតងលោភៈហ្នឹងប៉ុណ្ណឹងយើងសិក្សាប៉ុណ្ណឹងណាមានអីឆ្ងល់អាចសាកសួរបើប្រាថ្នាហើយមិនជាប់ជំពាក់វាមិនលោភៈទេជាឆន្ទៈដូចកណានិយាយថ្ងៃមុនណាឆន្ទៈដូចញោមខ្លះគាត់ប្រាថ្នាក្នុងការធ្វើបុណ្យប៉ុន្តែញោមមិនអាចអត់មានការចិញ្ចឹមជីវិតបានទេមែនទេត្រូវតែធ្វើការរកស៊ីប៉ុន្តែកុំជាប់ជំពាក់នៅក្នុងអានឹងកុំឲ្យលោភៈកើតឡើងក្នុងការរកស៊ីហ្នឹងគឺយើងតាំងចិត្តថាអាត្មាអញធ្វើនេះជាកាតព្វកិច្ចដូចយើងជាអ្នកដែលប្រាថ្នានៅការជួយគេអញ្ចឹងណាគឺយើងប្រាថ្នាដើម្បីបានបច្ច័យ4រកស្វែងមកដើម្បីជួយអ្នកដទៃអានឹងវាជាឆន្ទៈហើយយើងអត់មានការជាប់ស្អិតនៅក្នុងអារម្មណ៍ហ្នឹងទេដោយសភាពយ៉ាងហ្នឹងពិតប្រាកដទៅមិនមែនជាលោភៈប៉ុន្តែបើសិនជាធ្វើឲ្យជាប់ជំពាក់នៅក្នុងអារម្មណ៍ហ្នឹងអាហ្នឹងវានៅតែមានលោភៈហ្នឹងឯងកម្រនឹងមិនអាចកើតឡើងបានដែរណាអញ្ចឹងក្នុងការរស់ស៊ីចិញ្ចឹមជីវិតបើយើងចេះពិចារណាអភិធម្មអញ្ចឹងយើងធ្វើយ៉ាងម៉េចធ្វើឲ្យវាជាកាតព្វកិច្ចមិនមែនជាការជាប់ជំពាក់លក់ដូរក៏ដោយចិញ្ចឹមជីវិតរបៀបណាក៏ដោយប៉ុន្តែយើងធ្វើដោយជាកាតព្វកិច្ចជាស្វាមីភរិយាជាកូនជាចៅត្រូវតែធ្វើចិញ្ចឹមជីវិតរស់ស៊ីអញ្ចឹងមានណាគេលើកប្រគេនទេក៏ហោះមែនទេត្រូវតែរកស៊ីអញ្ចឹងប៉ុន្តែថាយើងកុំជាប់ជំពាក់យើងធ្វើដោយជាកាតព្វកិច្ចបានមកយើងត្រូវប្រើប្រាស់ឲ្យត្រឹមត្រូវចំណែកខ្លះត្រូវធ្វើបុណ្យចំណែកខ្លះត្រូវទុកដើម្បីព្យាបាលជំងឺទៅចំណែកខ្លះត្រូវរកស៊ីប្រចាំថ្ងៃនិងចំណែកមួយទៀតត្រូវទុកដាក់នៅក្នុងឃ្លាំងធនាគារកប់ក្នុងដីសម័យមុនសម័យយើង ABA AC Lida ណាមិនតែខ្ចីទេណាយកដាក់ទុកដាក់លុយក្នុងធនាគារឬក៏ទុកផ្ទះក៏ដោយណា គេថាចេះទុកទ្រព្យចេះចាយទ្រព្យដោយចំណែក4យ៉ាងណាព្រះអង្គសម្ដែងអញ្ចឹងយើងធ្វើជាកតបកិច្ចអញ្ចឹងវាអត់ជាលោភៈទេប៉ុន្តែឲ្យច្បាស់ថាវាជាកតបកិច្ចអញ្ចឹងមែនណាហើយលោថាវាអត់អញ្ចឹងពេលខ្លះចិត្តយើងវាច្បុកច្បល់ដែរណាសបាយមកប្រាមកប្រាវអីណាលក់ដាច់ខ្លាំងអីទុំជើបទេណាភ្លេចអស់ហើយបនណាដល់លក់ដាច់ខ្លាំងពេកថ្ងៃសិលក៏លេងនឹកឃើញណាជាពិសេសខែចូលឆ្នាំវិញញោមលក់ដាច់អ្នកផ្សារអ្នកអីលេងមកវត្តអស់ហើយរវល់លក់ពេកអាហ្នឹងចូលលោភៈវិញណាចង់បានវិញប៉ុន្តែបើយើងចេះគ្រប់អាហ្នឹងវាអាចហាមលោភៈបានខ្លះស្ដាប់តើណាហេតុចិត្តមានន័យហេតុដ៏សំខាន់ហេតុដែលអាចនាំឲ្យកើតលោភៈបានណាគឺបានដល់ការដែលមានការពិចារណាក្នុងអារម្មណ៍ដែលជាហេតុនាំឲ្យកើតកាមគុណហៅថាកាមគុណហ្នឹងឯងណារូបសម្លេងក្លិនរសផតពៈធម្មអារម្មណ៍ហ្នឹងឯងពិចារណាដោយភាពជាសបាយដោយការសបាយក្នុងអារម្មណ៍ទាំងអស់ហ្នឹងដោយសារការពិចារណាដោយភាពអាសាទៈដោយការរីករាយសបាយក្នុងអារម្មណ៍ហ្នឹងឯងទើបធ្វើយើងប្រាថ្នាជាប់នឹងអារម្មណ៍ហ្នឹងណាបើយើងអត់មានការសបាយនៅក្នុងអារម្មណ៍ហ្នឹងទេធ្វើមកយើងនឹងជាប់ជំពាក់បានមែនទេអញ្ចឹងដែលយើងពិចារណាអញ្ចឹងទៅវាជាហេតុដ៏សំខាន់ហេតុចិត្តហ្នឹងគឺហេតុដ៏សំខាន់យើងនិយាយខ្មែរយើងហៅហេតុចិត្តបើបាលីក៏មានដែរអាសនៈអាសនៈគេហៅថាហេតុចិត្តអាសនៈវាចិត្តដែលយើងប្រែថាអាសន្នអាសន្នក៏ប្រែខ្មែរយើងយកមកប្រើនឹងឯងប្រែថាចិត្តចិត្តចិត្តទីនេះគឺបានដល់សំខាន់ហេតុដ៏សំខាន់នាំឲ្យកើតលោភៈគឺបានដល់ការពិចារណាការសម្លឹងមើលដោយភាពថាដោយការដោយអាការៈសបាយនៅក្នុងអារម្មណ៍នោះមកពីយើងយល់ថាវាសបាយនឹងឯងទើបយើងជាប់ជំពាក់ណាបើសិនជាយើងមើលទៅវាមិនឃើញថាសបាយទេដោយអរិយបុគ្គលអញ្ចឹងលោកមើលទៅវាឃើញត្រឹមតែនាមនឹងរូបកើតឡើងវាអត់មានជាការជាប់ជំពាក់អីទៀតទេដល់ពេលអញ្ចឹងលោកអត់មានការកើតសបាយដោយអំណាចនេះលោភៈទេសូម្បីជាសោតាឬក៏សកតិដែលនៅមានលោភៈក៏ដោយដែរលោកអាចពិចារណាអញ្ចឹងទៅធ្វើឲ្យលោកអត់ជាប់ជំពាក់នៅក្នុងអារម្មណ៍ដែលជាកាមគុណនឹងទេលោភៈវាអត់កើតទេនឹងអាស្រ័យលើការសម្លឹងមើលពិចារណាមើលដោយបញ្ញារបស់លោកអញ្ចឹងណាបើកាលណាពិចារណាមើលដោយមិនមានការជាប់ជំពាក់ដោយមិនមានការឃើញថាជាគួរជាទីត្រេកត្រអាលរីករាយទេអត់ជាប់ជំពាក់ទេយើងណាស់តែយើងឃើញហើយយើងមិនទៅយើងយល់ថាការសែបសយនៅរបស់ទាំងអស់នោះហ្នឹងវាជារឿងសបាយណាដល់ពេលអញ្ចឹងទៅទើបលោភៈហ្នឹងវាកើតឡើងមិនដែរស៊ីមកាមតណ្ហាភវតណ្ហាវិភវតណ្ហាជាសមុទយសច្ចៈគឺលោភៈកណាកាមតណ្ហាគឺបានដល់រូបសម្លេងក្លិនរសផតពៈដែលជាកាមារម្មណ៍ណាតែយើងវាយើងឃើញហើយជាទីប្រាថ្នាឯភវតណ្ហាបានដល់តណ្ហាដែលមានការប្រាថ្នាដើម្បីទៅកើតនៅព្រហ្មលោកដែលជារូបព្រហ្មមានការជាប់ជំពាក់នៅក្នុងរូបព្រហ្មចង់ទៅកើតនៅនោះណាកាលណាហ្នឹងភវតណ្ហាបើវិភវតណ្ហាមានន័យថាអរូបព្រហ្មណាចង់ទៅកើតនៅក្នុងអរូបព្រហ្មយល់ថាមកពីមានរូបនឹងឯងទៅជាហេតុនាំឲ្យយើងនឹងទទួលសោយនៅសេចក្តីទុក្ខមានការបៀតបៀនសម្លាប់កាប់ចាក់អីជាដើមណាមកពីមានរូបបើអត់មានរូបទេបានណាមកកាប់យើងចាក់យើងកើតមែនទេអញ្ចឹងហើយក៏មានការជាប់ជំពាក់ស្អិតក្នុងការទៅកើតនៅព្រហ្មលោកអញ្ចឹងឯងលោភៈបែបអានេះហៅលោភៈបែបល្អិតក៏កើតឡើងចំពោះអ្នកចម្រើនឈានតាបោះអីជាដើមទៅស្លាប់ពីនេះទៅដល់ព្រហ្មលោកតែជាអរូបព្រហ្មហ្នឹងហើយបើថារូបព្រហ្មយល់ថាម៉េចយល់ថាមកពីនៅក្នុងកាមរូបកាមាវចរភូមិហ្នឹងវាទុក្ខជាពិសេសអបាយភូមិវាទុក្ខវេទនាណាសូម្បីតែមនុស្សនេះក៏ដោយត្រូវការស៊ីបាយស៊ីទឹករងថ្ងៃបត់ជើងធំអីណាអញ្ចឹងបើថាទៅដល់ព្រហ្មលោកវាអត់មានអាកិច្ចទាំងអស់ហ្នឹងទេណាកាលណាវាអត់មានកិច្ចទាំងអស់ហ្នឹងទេសោយតែបិតិជាអារម្មណ៍ហ្នឹងរូបព្រហ្មអីទៅក៏មាននៅលោភៈជាប់ជំពាក់នៅក្នុងការទៅកើតនៅព្រហ្មលោកក្នុងរូបតេតទៅនឹងរូបយើងរូបកាយយើងក៏មានតេតទៅនឹងយើងជាប់ជំពាក់នឹងរូបកាយយើងបើយើងនិយាយរូបទីនេះបើយើងនិយាយភវៈតណ្ហាគឺបានដល់តណ្ហានៅក្នុងព្រហ្មលោកឯនោះណារូបព្រហ្មរូបៈព្រហ្មព្រហ្មដែលមានរូបណាមិនមែនមានតែរូបទេវាមានទាំងនាមផងណាប៉ុន្តែបើអសញ្ញ័យសត្វបានអត់មាននាមមួយទៀតប្រាថ្នាទៅកើតនៅក្នុងអរូបព្រហ្មព្រហ្មដែលអត់មានរូបតែបើយើងតណ្ហានៅក្នុងរូបគឺយើងនិយាយធម្មតាវាអាចសូម្បីតែយើងធម្មតាណាយើងមានការជាប់ជំពាក់នៅក្នុងរូបទេឃើញអ្នកណាស្អាតជាប់ជំពាក់មែនទេវាអាចកើតលោភៈចឹងឯងហៅថាតណ្ហានៅក្នុងរូបតែរូបនេះជារូបារម្មណ៍ខាងក្រៅណាជារូបារម្មណ៍គ្រាន់តែជាពណ៌ទេណារូបារម្មណ៍កាលណាអញ្ចឹងតកតងលោភៈហ្នឹងយើងរៀនសបាយប៉ុណ្្នឹងចុះរៀនឲ្យដឹងណាឲ្យដឹងព្យាយាមធ្វើម៉េចកុំឲ្យខ្លួនឯងហ្នឹងជាប់ជំពាក់ជាពិសេសកុំឲ្យជាប់ជំពាក់សូម្បីតែក្នុងរូបខ្លួនឯងផងណា តែជាប់ចម្ពាក់ក្នុងរូបខ្លួនឯងហ្នឹងឯងពេលយើងចិត្តស្លាប់មិនទៅកើតនៅអីគេអាចកើតនៅសេចក្តីមិនមិននេះណាមិនស្រួលណាកើតនៅតោមនោះព្រោះតែចិត្តស្លាប់ចឹងទៅត្រូវលះបង់អត្តភាពហ្នឹងណាអញ្ចឹងគេហៅឲ្យរៀនស្លាប់ឲ្យហើយគឺរៀនចម្រើនអាសពកម្មដ្ឋានសូម្បីតែខ្លួនឯងនេះក៏ដោយត្រូវពិចារណាថាវាមិនស្អាតវាអីទេណាវាមានការបែកញើសមានការមិនល្អទេអនាគតទៅវាគង់តែបែកធ្លាយអញ្ចឹងទៅគេហៅថារៀនពិចារណាហើយទៅវាពេលដែលសេចក្តីស្លាប់មកដល់យើងអត់មានការជាប់ចម្ពាក់ការអត់មានជាប់ចម្ពាក់នៅក្នុងរូបនឹងឯងជាបច្ច័យនាំឲ្យយើងនឹងដល់នៅសុគតិបានកាលណាគេហៅថាការស្លាប់ដោយសុវត្ថិភាពដោយល្អស្លាប់ហើយអត់ទៅទុគតិទេធម៌នេះយើងត្រូវពិចារណាបានល្អណាពេលខ្លះយើងអាចភ្លេចណាជាការប្រមាថក្នុងការរស់នៅអាចភ្លេចដែរតទៀតណាតទៀតតកតងទិដ្ឋិម្ដងទិដ្ឋិការយល់ខុសយល់ខុសមិនយល់ខុសដល់អាការៈ62នោះមានច្រើនណាចាំមើល62ហ្នឹងគ្រាន់តែនិយាយត្រួសត្រាសឲ្យស្ដាប់ទៅមិនពឹស្ដាពេកទេបើកណាបរិញ្ញានៅព្រៃពឹស្ដាដាក់លឹងចង់មកក្លះខែអត់ចប់រៀនមិច្ឆាទិដ្ឋិរៀនឲ្យស្គាល់មិច្ឆាទិដ្ឋិរៀនកន្លែងណារៀនអត់យល់ទេអត់ចង់យល់តែមិនដឹងឲ្យយល់ខុសរបៀបណាណាបានអត្ថកថាលោកបញ្យល់ថាអាការយល់ខុសទាំងអស់ហ្នឹងកន្លែងខ្លះវាអត់សមហេតុផលទេយើងមិនចាំទៅពិចារណាទេពិចារណាឲ្យយល់អាមិច្ឆាទិដ្ឋិហ្នឹងឲ្យវាសមហេតុផលវាពិចារណាវាអត់ចេញទេវាអត់សមហេតុផលស្រេចទៅហើយវាជារបស់ខុសស្រេចទៅហើយយើងរៀនឲ្យដឹងនៅរបស់ខុសហ្នឹងឯងតែដល់ពេលយើងពិចារណាហ្នឹងពេកទៅជួនកាលយើងអត់យល់យល់តែហេតុអីក៏វាទៅជាអញ្ចឹងជាអញ្ចឹងពិចារណាចូលឡើងចូលឡើងមិច្ឆាទិដ្ឋិចង់មិច្ឆាទិដ្ឋិដែរហើយលោកអត្ថកថាលោកដាក់ច្បាស់ណាស់ថាម៉េចអារឿងមិច្ឆាទិដ្ឋិហ្នឹងជារឿងរបស់មនុស្សដែលវាឈួតមនុស្សដែលវាអស់សតិស្មារតីហើយវិចារណាមិនត្រូវប្រៀបដូចជាមនុស្សឈួតតែហើយយើងទៅស្វែងយល់រឿងរបស់មនុស្សឈួតធ្វើមិនយល់របស់គេបានមែនទេមនុស្សឈួតដែរនិយាយមែនឯងសប្បាយរបស់គាត់ហ្នឹងមែនទេហើយយើងចង់ធ្វើដូចគាត់ហ៎អត់ទៅរួចទេអញ្ចឹងយើងរៀនឲ្យដឹងអាទិដ្ឋិខ្លះកន្លែងខ្លះពិបាកក្នុងការយល់ទិដ្ឋិខ្លះនឹងឲ្យយល់មិនប៉ុន្តែការយល់របស់បុគ្គលអញ្ចឹងវាអាចមានដែរក្នុងលោកអញ្ចឹងយើងកន្លែងខ្លះយើងពិចារណាឲ្យអត់យល់ព្រះអង្គសំដែងណាមិនបាច់ខ្វល់ពេកទេដឹងតែអញ្ចឹងវាខុសទៅបានហើយពិចារណាពេកគិតច្រើនពេកបាទឧមត្តកោឧមត្តកភាវោឯណាសិតតែសូន្យណាតោះយើងមិច្ឆាទិដ្ឋិមិច្ឆាបស្សតិទិដ្ឋិការឃើញបស្សតិណាការឃើញអ្នកណាពិចារណាឃើញមិច្ឆាដោយចំណុចខុសហ្នឹងឯងគេហៅថាមិច្ឆាទិដ្ឋិពិចារណាមើលឃើញខុសណាខុសដោយអាការៈ62ណានេះមួយណាយើងមើលនៅក្នុងភៅវត្តដែរក៏ល្អដែរក្នុងទំព័រ173ណាការយល់ឃើញតែដោយសារការយល់ឃើញនេះវាជាពាក្យដែលថាការយល់ឃើញខុសទិដ្ឋិចេតសិកជាការយល់ឃើញខុសមិនមែនការយល់ឃើញដោយបញ្ញាទេណាការយល់ឃើញដោយបញ្ញាគេហៅញាណបញ្ញាអេទិដ្ឋិជាការយល់ឃើញខុសអញ្ចឹងក៏យើងដាក់ពាក្យពីមុខថាមិច្ឆាទិដ្ឋិណាជាការយល់ខុសមិច្ឆាប្រែតែខុសខុសហ្នឹងដោយអំណាចនៃទិដ្ឋិ62ណា62ហ្នឹងធ្លាប់និយាយហ្នឹងណាមានអន្តទិដ្ឋិមានសសតទិដ្ឋិឯកច្ចសសតទិដ្ឋិមានអន្តានន្តទិដ្ឋិអីជាដើមមានច្រើនណាមានអមរាវខេបទិដ្ឋិអធិចសមុបណ្ណទិដ្ឋិសញ្ញេទិដ្ឋិអសញ្ញេទិដ្ឋិនិវសញ្ញេនិសញ្ញេទិដ្ឋិឧច្ឆេតទិដ្ឋិតថធម្មនិព្វានទិដ្ឋិសរុបទៅ62រាប់ប្រធានវាមានប៉ុណ្្នឹងឯងមួយមួយហ្នឹងមានច្រើនដោយសសតទិដ្ឋិទៅយល់ថាទៀងណាយល់ថាទៀងហ្នឹងតើតើអ្នកចម្រើនឈានបានអីចឹងទៅចម្រើនឈានបានអញ្ចឹងយល់ថាទៀងទៅដល់ព្រហ្មលោកអញ្ចឹងទៅមានតែតែឯងអត់មានការស្លាប់ទៀតទេអញ្ចឹងយល់ឃើញអញ្ចឹងជាដើមវាយល់ថាទៀងយល់ថាលោកមានទីបំផុតខ្លះមិនមានទីបំផុតខ្លះយល់ថាសត្វទាំងឡាយទៀងខ្លះមិនទៀងខ្លះអីហ្នឹងអាហ្នឹងគឺការយល់ខុសហើយយល់ថាសត្វទាំងឡាយស្លាប់ទៅសូន្យអីជាដើមណាហៅឧច្ឆេតទិដ្ឋិណាលោកបញ្យល់ច្រើនពិស្ដាក្នុងព្រហ្មជាលសូន្យណាអាហ្នឹងចាំយើងសិក្សាពិស្ដាក្នុង3ដកទៅណាកណាកណ្ណាលើកមកប៉ុណ្ណឹងអ្នកខ្លះយល់ថាអាសេចក្តីសុខបច្ចុប្បន្នការបរិភោគកាមគុណបច្ចុប្បន្នហ្នឹងឯងជាព្រះនិព្វានគេហៅថាទិដ្ឋធម្មនិព្វានទិដ្ឋិណាអញ្ចឹងបរិភោគឲ្យឆ្អែតទៅអាហ្នឹងឯងសេចក្តីសុខហើយសុខបច្ចុប្បន្នហ្នឹងឯងជាព្រះនិព្វានហើយណាលោកសម្ដែងថានិយាយហ្នឹងគឺនិយាយដើម្បីការពារខ្លួនឯងហ្នឹងកុំឲ្យនៅអីគេឲ្យវាមានការប្រើឲ្យមានការសោយនៅកាមគុណបរិភោគកាមគុណហ្នឹងឯងឲ្យពេញចំណង់ឲ្យវាលែងមើលឃើញទោសណាឃើញតែជាសុខជាអីចឹងទៅបរិភោគដោយពេញចំណង់ហ្នឹងលោកបញ្យល់អញ្ចឹងប៉ុន្តែតាមពិតមិនអញ្ចឹងទេបរិភោគពេញចំណង់ហើយមិនដែរទៅនរកក៏ពេញចំណង់ដែរណាពេញបឹបពេញនឹងដែរណាលោកទៀងយល់ថាលោកទៀងលោកហ្នឹងគឺបានដល់អីគេបានដល់សត្វលោក តទៅនឹងពួកព្រំខ្លះដែលវាចម្រើនណាចម្រើនអញ្ចឹងទៅឃើញមានសត្វថ្នាក់លោកដែលមកកើតនៅព្រំលោកតនេះឯងទៀងឯលោកមិនទៀងហ្នឹងគឺបានដល់អ្នកខ្លះចម្រើនអញ្ចឹងហើយអញ្ចឹងទៅទៅដល់ព្រំលោកអញ្ចឹងទៅឃើញគេនោះគេទៀងឯខ្លួនឯងនេះអត់ទៀងស្លាប់អញ្ចឹងក៏យល់ថាលោកហ្នឹងមិនទៀងក៏មានគឺខ្លួនឯងប្រពហេតុគឺខ្លួនឯងអញ្ចឹងបើសរុបទៅវាមានលោកទៀងលោកមិនទៀងហ្នឹងយើងសរុបទៅមានកន្លែងខ្លះមានលោកទៀងខ្លះមិនទៀងខ្លះអីទៀតនោះណាតើតើនឹងលោកហ្នឹងគឺបានដល់សត្វថ្នាក់លោកក៏មានបានដល់ផែនដីយើងហ្នឹងក៏មានដែរតែលោកមានទីបំផុតមិនមានទីបំផុតហ្នឹងគេហៅថាអន្តានន្តទិដ្ឋិពួកហ្នឹងចម្រើនឈានចម្រើនឈានហើយអញ្ចឹងទៅមិនដែរផ្សាយនៅកសិនដែលខ្លួនឯងបានហ្នឹងឯងណាផ្សាយទៅបើផ្សាយដល់ទីបំផុតទៅក៏ឃើញថាលោកនេះឯងមានទីបំផុតត្រឹមហ្នឹងឯងគិតអញ្ចឹងណាណាគេកំណត់ដោយការបានកសិនឈានរបស់គេណាណាអាកន្លែងមួយទៀតតើតើនឹងមិនមានទីបំផុតហ្នឹងដោយសារផ្សាយទៅវាចិត្តតែឃើញណាវាអត់ចេះអស់ឯណាលោកចក្រវាលប៉ុណ្ណាណៃធំមិនមានទីកំណត់ទេកណានៅក្នុងបៃដកមាន4មានទីបំផុតមិនមានទីបំផុតមានទីបំផុតខ្លះមិនមានទីបំផុតខ្លះនិងមួយទៀតទី4មានទីបំផុតក៏មិនមែនមិនមានទីបំផុតក៏មិនមែនវាមានតើតើនឹងបុគ្គលខ្លះត្រូវមកត្រេះរិះវាជ្រៅទៅទៀតអញ្ចឹងណាហៅតក្កិបុគ្គលអ្នកខ្លះត្រេះរិះមិនដឹងបានមិនដែលបានឈានអីគេទេត្រេះរិះថាលោកនេះមានទីបំផុតខ្លះមិនមានទីបំផុតខ្លះដោយសារការត្រេះរិះរបស់ខ្លួនឯងទេអាការត្រេះរិះនឹងវាអត់សមហេតុផលទេយើងទៅពិចារណាថាការត្រេះនឹងមានន័យថាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងអង្គុយគិតតាមគេហ្នឹងវាអត់ចេញណាវារឿងខុសទៅហើយណាកាលណាមានការយល់ឃើញអញ្ចឹងគឺយើងដឹងថាវាជាការយល់ខុសតែប៉ុណ្្នឹងកាលណានេះលោកសង្ខេបសរុបមកវិញនៅក្នុងទិដ្ឋិ62ណាវាចេញមកមានតែពាក្យថាទៀងនិងមិនទៀងមានសស្សតទិដ្ឋិមានឯកច្ចៈសស្សតទិដ្ឋិមានទៀងខ្លះមិនទៀងខ្លះអីណាអញ្ចឹងទៅបានលោកសរុបមកវាសរុបមកដោយអាការៈថាទៀងមិនទៀងមានអាទៀងខ្លះមិនទៀងខ្លះលោកមិនបានដាក់ទេណាមានទីបំផុតគឺតកតទៅនឹងផែនដីមានទីបំផុតខ្លះមិនមានទីបំផុតខ្លះអីហ្នឹងណាជីវៈអត្តាសរីរៈខណ្ឌខណ្ឌ5ដូចតែគ្នាជីវៈសរីរៈផ្សេងគ្នាអាហ្នឹងមិនទៅអាសរីរៈដូចគ្នាផ្សេងគ្នានេះវាតកតទៅនឹងព្រំដែរណាព្រំខ្លះមិនទៅមានសរីរៈមានពន្លឺភ្លឺខ្លាំងណាអ្នកខ្លះពន្លឺអត់សូវភ្លឺទេដោយសារព្រំហ្នឹងអាស្រ័យលើការចម្រើនឈានហ្នឹងវាកម្រិតខុសគ្នាបើមានសតិបញ្ញាស្មារតីចម្រើនឈានបានល្អចឹងទៅបើវាឲ្យផលវាឲ្យផលជាអ្នកបានទៅកើតព្រំហើយមានពន្លឺខ្លាំងណាណាព្រោះព្រំមានតាមកម្រិតរបស់គេឧទាហរណ៍ព្រំបឋមឈានចេះចម្រើនខ្លាំងទៅបានកើតមហាព្រំធំជាងគេដូចជាស្ដេចចឹងណាចម្រើនវីរិយៈកណ្ដាលសតិស្មារតីមិនសូវខ្លាំងអីចឹងទៅតកតងអធិបាន4មិនសូវមានល្អចឹងទៅធ្វើឲ្យទៅកើតព្រំបរហិតអត់សូវខ្លាំងដែរពាក់កណ្ដាលដល់ពេលធម្មតាទៀតទៅជាព្រំបរិស័ទអាហ្នឹងអត់សូវមានពន្លឺដូចគេទេអាយុក៏ខ្លីជាងគេដែរកាលណាអញ្ចឹងអត្តៈនឹងជីវៈអត្តាគឺខណ្ឌ5របស់ព្រំហ្នឹងវាដូចគ្នាខ្លះណាដូចគ្នាហើយនឹងកន្លែងខ្លះផ្សេងគ្នាអញ្ចឹងបានលោកដាក់សរុបមកអញ្ចឹងណាកាលណាអាហ្នឹងតកតទៅនឹងព្រំលោកសូម្បីតែយើងមនុស្សលោកក៏យើងពិចារណាបានដែរយើងមនុស្សវាអត់ដូចគ្នាណារូបរាងវាអត់ដូចគ្នាអ្នកខ្លះមានសរីរៈភ្លឺស្វាងភ្លឺល្អអីចឹងទៅសស្អាតអីទៅអ្នកខ្លះក៏ចេញមកម្លងឹតឈឹងអីទៅស្រ័យលើប៉ុនណាអាហ្នឹងយើងនិយាយថាប៉ុនក៏បានដែរប៉ុនគឺជារូបាវចរកុសលហ្នឹងវាមានតកតងនឹងការព្យាយាមតកតងនឹងឥន្ទ្រីទាំង5ដែលការចម្រើនហ្នឹងវាមានកម្លាំងអីណាការអូសអ៊ីវិរិយន្ទ្រីសមាធិន្ទ្រីបញ្ញន្ទ្រីអីហ្នឹងវាមានកម្លាំងគេហៅមានឱកដ្ឋៈអមកៈអីណាឱកដ្ឋៈឧក្រិដ្ឋណាអ្នកធ្វើដោយទឹកដោយរឹងដោយវាឧក្រិដ្ឋខ្លាំងចឹងទៅក៏បានមានសរីរៈល្អអីចឹងទៅហើយក្រោយពីស្លាប់សត្វរមែងកើតទៀតហើយនឹងស្លាប់ទៅសត្វមិនកើតទៀតហ្នឹងអានឹងតកតងនឹងណាបើថាសត្វស្លាប់កើតទៀតមិនទៅវាតកតងនឹងអីគេសស្សតទិដ្ឋិថាទៀងអ្នកខ្លះសស្សតទិដ្ឋិលោកបញ្យល់ក្នុងបៃដកយល់ថាម៉េចសត្វស្លាប់ទៅហើយអ្នកណាកើតមកអ្នកមានអ្នកនឹងត្រៀមតែអ្នកមានទៀតហ្នឹងឯងអត់មានទៅកើតអ្នកក្របានទេយល់ថាទៀងអញ្ចឹងណាអ្នកខ្លះអ្នកណាក្រអ្នកឯងក្រមកសង្សារវដ្តមិនអាចកើតជាអ្នកមានទេអាណាកើតមកឆ្កែកើតសត្វឆ្កែរហូតអញ្ចឹងទៅចាំតែព្រុសទៅវាយល់តែអញ្ចឹងណាការយល់ខុសរបស់សត្វលោកការយល់ខុសរបស់សត្វលោកមួយទៀតតើតងក្រោយពីស្លាប់ទៅសត្វរមែងមិនទៀងមានន័យថាវាអត់កើតទៀតទេណាសត្វមិនទៀងរមែងមិនកើតទៀតណាក្រោយពីស្លាប់ទៅរមែងមិនកើតទៀតមួយទៀតមិនកើតទៀតវាអ្នកដាច់សូន្យណាអញ្ចឹងមានន័យថាស្លាប់ទៅគឺចប់ត្រឹមនឹងឯងអញ្ចឹងត្រូវបរិភោគកាមគុណឲ្យខ្លាំងឲ្យហើយទៅងាប់ទៅកើតតែដីនឹងឯងកើតផេះអស់ហើយអញ្ចឹងការយល់ឃើញដោយឧឆេតទិដ្ឋិសរុបមកទៅនឹងមួយទៀតស្លាប់ក្រោយពីស្លាប់ទៅទៀងខ្លះមិនទៀងខ្លះណាអាហ្នឹងមានន័យថាម៉េចទៅ ទៀងខ្លះមិនទៀងខ្លះទៀងក៏មិនមែនមិនទៀងក៏មិនមែនសរុបទៅបាន10ហ្នឹងឯងណាទៀងខ្លះមិនទៀងខ្លះមានន័យថាអ្នកខ្លះស្លាប់ទៅកើតទៀតអ្នកខ្លះស្លាប់ទៅអត់កើតទៀតគេចង់បញ្យល់អញ្ចឹងណាអាហ្នឹងក៏តកតងនឹងអ្នកចម្រើនឈានដែរអ្នកចម្រើនឈានចម្រើនឈានអញ្ចឹងទៅបានទៅកើតព្រហ្មលោកហើយចុតិពីព្រហ្មលោកមកកើតឯនេះវិញហើយឃើញតែខ្លួនឯងនេះវាអត់ទៀងណាវាម្ដងទៅជាមនុស្សម្ដងទៅជាព្រហ្មហើយអាយុយើងវាខ្លីឃើញតែគេនៅនោះគេមិនស្លាប់សោះអញ្ចឹងគេទៀងហើយអាឯងនេះមិនទៀងទេអញ្ចឹងសត្វហ្នឹងវាទៀងខ្លះមិនទៀងខ្លះប៉ុន្តែសួរថាត្រូវទេអត់ត្រូវទេអាអ្នកដែលទៀងហ្នឹងមានន័យថាវាអត់ទាន់ដល់អាយុវាណាអាយុគេវែងជាងណាដល់ពេលយើងជាព្រហ្មធម្មតាព្រហ្មបរិស័ទធម្មតាទៅនៅមួយផ្លេតងាប់មកវិញទៅចុតិមកវិញទៅគឺពីចម្រើនឈានបានទៅទៀតទៅបួសទៅអីទៅកើតជាអីស្អីទៅបួសទៀតទៅចម្រើនឈានទៅទៀតទៅរលឹកជាតិទៅឃើញថាអូអញចុតិមកពីព្រហ្មលោកអីនោះហើយអ្នកដែលនៅព្រហ្មនោះមិនទាន់ចុតិផងហ្នឹងអញ្ចឹងព្រហ្មនោះគេអត់ទៀងគេអត់ស្លាប់អត់អីទេគេទៀងគេអមតៈឯអាត្មាអញនេះអ្នកចុតិមកនេះវាអត់ទៀងអញ្ចឹងឯនោះទៀងឯនេះអត់ទៀងអញ្ចឹងទៀងខ្លះមិនទៀងខ្លះយល់ទេនឹងនៅក្នុងបៃដកណាដែលកណាសរុបមកនៅក្នុងមិច្ឆាទិដ្ឋិទាំង62ចេញមកអញ្ចឹងឯងលោកបញ្យល់អញ្ចឹងឯងហើយមួយទៀតទៀងក៏មិនមែនមិនទៀងក៏មិនមែនអានេះតកតងនឹងបុគ្គលដែលត្រេះរិះទេណាអត់បានឈានទេគេហៅតក្កៃបុគ្គលអាតក្កៃបុគ្គលហ្នឹងវាត្រេះរិះរបៀបទៀងខ្លះមិនទៀងខ្លះហ្នឹងវាសភាពហ្នឹងពេលខ្លះយើងពិចារណាទៅថាវាអត់សមហេតុផលទេវាអត់ត្រឹមត្រូវទេអញ្ចឹងយើងមិនបាច់ចាំទៅវិញទេថាវាមានសភាពយ៉ាងម៉េចទេអញ្ចឹងវាត្រឹមតែជាការគិតរបស់បុគ្គលម្នាក់ដែលគ្មានបញ្ញាយល់ថាសត្វស្លាប់ទៅទៀងកើតទៀតក៏មិនមែនអាមិនកើតទៀតក៏មិនមែនអាពាក្យហ្នឹងសឹងដូចពាក្យមនុស្សជាគួនមែនទេបលងនិយាយវិលអត្ថកថាដាក់អញ្ចឹងអីនោះដូចអមរាវខេបតថេគេសួរណែឯងយល់តែធ្វើបុណ្យបានបុណ្យទេឆ្លើយថាម៉េចខ្ញុំយល់ថាធ្វើបុណ្យបានបុណ្យក៏មិនមែនហើយគេឆ្លើយថាម៉េចទៀតខ្ញុំយល់តែធ្វើបុណ្យបានបុណ្យក៏មិនមែនក៏មិនមែនដែរអេម៉េចទៅខ្ញុំយល់តែធ្វើបុណ្យមិនមែនក៏មិនមែននោះក៏មិនមែនដែរទៀតវាមានច្រើនកណៈឯងច្រើនតនកាលរបស់គេអានទៅយើងពិចារណាមើលទៅទៅវាចង់និយាយពីអីអត់មានចង់និយាយអីទាំងអស់ដោះទឹកគេហៅដោះខ្លួនណាគេសួរថាយល់អញ្ចេះទេអត់ទេអត់យល់អញ្ចឹងទេចឹងឯងយល់អញ្ចឹងហីទេខ្ញុំអត់យល់អញ្ចឹងទេចឹងឯងអត់យល់អញ្ចឹងមែនទេទេខ្ញុំយល់មិនយល់អញ្ចឹងថាមិនមែនហ្នឹងក៏មិនមែនដែរហើយមួយទៀតខ្ញុំយល់ថាមិនមែនហ្នឹងមិនថាមិនមែនទេហ្នឹងក៏មិនមែនដែរមានច្រើនហ្នឹងក្នុងហ្នឹងអានទៅមិនគេហៅអមរាវខេបៈមិននិយាយមិនអោយស្លាប់ខ្លួនណាដល់ពេលអានបីដកទៅហ្នឹងទៅមិនទៅអានទៅយើងអត់យល់ល្អណាស់អត់យល់ត្រូវហើយព្រោះអាកន្លែងហ្នឹងគេអានមិនវានិយាយមិនអោយយើងយល់ហ្នឹងឯងតែបើសិនជាយើងព្យាយាមពិចារណាឲ្យចេញសេចក្តីមកវាអត់ចេញបានទេគេហៅថានិយាយដោះខ្លួនណាអាហ្នឹងគេហៅអមរាវខេបៈអញ្ចឹងបុគ្គលទាំងអស់ហ្នឹងព្រះអង្គសម្ដែងថាមិនទៅជាការយល់ខុសអញ្ចឹងយើងមិនមានការអីទៅស្វែងយល់អំពីការយល់ខុសរបស់បុគ្គលទាំងហ្នឹងទេវាអត់អាចប្រើការកើតទេអញ្ចឹងសត្វក្រោយពីស្លាប់ទៅកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែននេះគ្រាន់តែជាការពិចារណារបស់បុគ្គលខ្លះតែប៉ុណ្ណោះមិនមែនជាការដែលយើងទៅចាំបាច់ទៅវិនិច្ឆ័យវេញអីទេណាវាមិនមានអីត្រូវវេញទេណាអញ្ចឹងសរុបមកមិច្ឆាទិដ្ឋិទាំង62ហ្នឹងនិយាយតែប៉ុណ្្នឹងឯងណានិយាយតែប៉ុណ្្នឹងឯងចេញមកអាការៈ10យ៉ាងហ្នឹងបើសរុបទៅវេញឲ្យច្បាស់លាស់ទៅវា10យ៉ាងប៉ុន្តែ10យ៉ាងហ្នឹងបើយើងវែកឲ្យអស់ឲ្យពឹស្ដាគឺបាន62 62ហ្នឹងគឺព្រះអង្គអ្នកសម្ដែងហើយព្រះអង្គត្រង់បញ្ជាក់ទៀតថាគ្មានអ្នកណាអាចសម្ដែងឲ្យលើសជាងនឹងទៀតទេអស់ហើយ62ហ្នឹងឯងអ្នកដែលអាចសម្ដែងហ្នឹងគឺមានតែបុគ្គលម្នាក់ប៉ុណ្ណោះគឺព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងសិក្សាទៅឃើញថាវាអញ្ចឹងណាការយល់ខុសវាអញ្ចឹងឯណាហើយលោកបញ្យល់នៅក្នុងសភៅហ្នឹងទំព័រ174ហ្នឹងគឺអ្វីដែលលោកលើកហ្នឹងគឺនៅក្នុងបៃដកហ្នឹងឯងណាហើយកណាក៏បាននិយាយទៅរួចអស់ទៅហើយអញ្ចឹងតកតងនឹងការយល់ខុសហ្នឹងយល់ខុសអញ្ចឹងណាតកតងការយល់ខុសហ្នឹងមិច្ឆាទិដ្ឋិមានការមើលឃើញពិចារណាមិនត្រឹមត្រូវយល់ខុសសូម្បីតែយើងយល់ថាសត្វស្លាប់ទៅសូន្យអីហ្នឹងសិតតែយើងបដិសេធកម្មផលហ្នឹងណាកាលណាមានអ្នកធ្វើបុណ្យអត់បានបុណ្យទេធ្វើបាបក៏មិនបានបាបដែរអញ្ចឹងវាជាការយល់ខុសតកតងនឹងលោភៈមូលចិត្តអីចឹងទៅយល់ថាសម្លាប់សត្វមិនបានបាបមិនបានបុណ្យអីទេសម្លាប់សត្វវាមិនបាបទេអញ្ចឹងសម្លាប់ទៅហ្នឹងមិច្ឆាទិដ្ឋិហើយមិច្ឆាទិដ្ឋិវាមានច្រើនណាស់យើងនៅសប្ងៃវាមិនទាន់អស់ណាលោភៈយើងវានៅមាននោះអញ្ចឹងតែលោភៈមូលទិដ្ឋិកតសម្បយុទ្ធមិនទេមិច្ឆាទិដ្ឋិកើតទេមែនទេវិរិយៈមិនទេអាចកើតទេកើតនឹងកើតអីវិរិយៈមិនទេបិទភ្នែកទៅមើលបានវីដេអូដំឯកណារៀនអត់ចេះងុយដេកទេតាំងពីកើតមកដេកលក់ម្ដងពីរដងនៅកុហកម្ដងនៅលោកម្ដង នឹងក៏ហោះទៅរៀនម៉ោង12ម៉ោង1វាសំមួយដេកហ្នឹងឯងរៀនអង់គ្លេសក៏ប្រែកាសែតរៀនវាយតុផាំងគេមើលគ្រប់គ្នាឯងមិនជោគគួយក្រោយគេហើយតុហ្នឹងវាហើបហើបដេកគោលដល់វាវាយហឹងទៅមិនទេអាដេកគោលអាតុវាហើបហើបដល់ពេលយើងវាយទៅវាលឺខ្លាំងហ្នឹងណាបើតុណាវាណែនចេះយើងវាយទៅអត់សូវលឺណាហើយវាយមិនដៃមួយណាណាវាយដៃពីរក៏អីអត់បង្អែកអង្គុយទៅផ្ងាប៉ះជើងនោះដេកលក់នោះអង្គុយងក់ឆានហូបបាយរួចទៅរៀនប្រែកាសែតចំហ្នឹងប្រែរឿងនយោបាយទៀតអត់ចេះអង្គុយកាន់មិនដេកលក់វាយតុផាំងគ្រូមើលនិយាយឃើញដឹងតែគេមើលអាបាក់មើលគេវិញទេហើយអង្គុយអោនអង្គុយអោនហ្នឹងកណាច្បាស់ចាំច្បាស់រៀនឆ្នាំ2013ចុងឆ្នាំកុំព្យាយាមបដោយចិត្តដេកតែបដោយចិត្តទៅហើយអាហ្នឹងលឿនណាព្រឹកអញ្ចឹងបាយផងណាព្រឹកវិញមកហូបសំណំទៀតណាមកហូបពេញចិត្តទេមែនទេឆាតកួនត្រឡប់ខ្លាញ់ជាមួយនឹងពងទាវាព្រឹកឡើងបានប៉ុណ្ណឹងគ្រប់គ្រាន់ហើយមែនទេស៊ីមណាដាក់ឲ្យច្រើននេះថ្ងៃមិនឃ្លានទេណាហើយដល់ពេលច្រើនវិញទៅមិនទៅធ្ងន់ពោះកណ្ដុអង្គុយរៀនភ្នែកវាទាញតែអាឆ្មាអញ្ចឹងណាទាញឲ្យឡើងកុំវាយតោណាមិនវាយដូចកណាទេណាកណាងក់ដល់វាយតុដោយសារវាក៏អីអត់មានបង្អែកកណាបាសជើងហ្នឹងកណាយកដៃទប់ទប់ទៅវាយតុផាំងទៅខ្មាស់គីឡើងឈប់លក់បដ ாய் ស្វាងចេះតែបន្តទៀតចប់ទិដ្ឋិបញ្ចប់ទិដ្ឋិអាហ្នឹងតើតោនឹងទិដ្ឋិមានការមើលពិចារណាខុសហ្នឹងឯងណាតើតោនឹងពាក្យថាមិច្ឆាទិដ្ឋិហ្នឹងហើយមានលក្ខណៈគឺគ្រឿងសម្គាល់អភិនិវេសលក្ខណៈមានគ្រឿងសម្គាល់គឺមិនទេគឺការដែលពិចារណាដោយធ្វើទុកក្នុងចិត្តមិនត្រឹមត្រូវណាអភិនិវេសៈតែពិចារណាមិនបានត្រឹមត្រូវទេពិចារណាមិនបានត្រឹមត្រូវនឹងឯងធ្វើឲ្យយើងនឹងឯងមានការយល់ខុសអញ្ចឹងគ្រឿងសម្គាល់មកវាគឺវាមានការពិចារណាមិនបានត្រឹមត្រូវទៅតាមសភាវៈពិតទេគ្រឿងសម្គាល់ហើយដល់ពេលទូនាទីវាបរាមាសៈរក្សាមានកិច្ចទូនាទីគឺការធ្វើការពិចារណានឹងឯងដោយអាការៈខុសតែវាកាត់ឡើងវាធ្វើទូនាទីវាគឺឲ្យយើងកាន់យកខុសហើយអានឹងតេតងមិច្ឆាទិដ្ឋិមិច្ឆាភិនិវេសឧបដ្ឋានាមានអាការៈប្រកបវាប្រកបឡើងយ៉ាងម៉េចទៅថាជាធម៌ដែលមានការពិចារណាដោយសភាពខុសនឹងឯងអញ្ចឹងវាកាត់ឡើងវាប្រកបអញ្ចឹងបើវាធ្វើទូនាទីគឺវាពិចារណាដោយចំណែកខុសអញ្ចឹងដល់ពេលវាប្រកបឡើងក៏ប្រកបឡើងដោយចំណែកខុសនឹងដែរប្រកបឡើងត្រឹមថាវាសភាវៈនឹងប្រព្រឹត្តទៅក៏ដោយតែសភាវៈប្រព្រឹត្តទៅវាចេញមកដោយកាយវិចាហ្នឹងក៏វាទៅតាមនឹងដែរណាឲ្យយើងឃើញជាសភាពខាងក្រៅក៏ឃើញទៅបុគ្គលខ្លះលោកមិនទេណាធ្វើបាបយ៉ាងពេញកម្លាំងអីចឹងទៅដោយសារមានទិដ្ឋិហ្នឹងឯងនៅខាងក្នុងណាដល់ពេលទិដ្ឋិនឹងវាធ្វើទូនាទីពិចារណាថាធ្វើទៅវាមិនអីទេវាមិនខុសទេមានបរាមាសៈមានការពិចារណាស្ទីបង្អែថាវាមិនខុសអញ្ចឹងហើយទៅក៏ធ្វើចេញមកជាកាយវិចាជាអាការៈប្រកបសូម្បីតែវាមិនប្រកបចេញមកក៏ដោយបើវានៅការត្រឹមសភាវៈត្រឹមជាការដែលពិចារណាខុសអាការៈប្រកបហ្នឹងគេហៅថាជាបច្ចុប្បន្ននៃទិដ្ឋិហ្នឹងឯងប៉ុន្តែវាជាបច្ច័យនាំឲ្យពិចារណាទៅយល់ថាអញ្ចឹងហើយក៏រហូតដល់ចេញមកដោយកាយវិចាទៀតណាពិចារណាអញ្ចឹងទៅក៏ចេញមកដោយកាយវិចាទៀតប្រកបឡើងដោយសារមានការពិចារណាមិនល្អហ្នឹងឯងចេញមកដោយកាយអញ្ចឹងទៅថាបើធ្វើទៅវាមិនមានទោសកំហុសទេធ្វើអំពើអាក្រក់គ្រប់យ៉ាងក៏ហ៊ានធ្វើដែរណាកណាហ៊ានធ្វើទៅវាចេញមកដោយកាយនិងវាចាហ្នឹងឯងដោយសារមានមិច្ឆាទិដ្ឋិហ្នឹងជាដើមហេតុអញ្ចឹងមិច្ឆាទិដ្ឋិហ្នឹងវាណាត្រូវតែកើតនៅក្នុងលោភៈមូលហ្នឹងឯងវាព្រោះតែកាលណាមានការយល់ចេះហើយក៏មានការជាប់ជំពាក់ក្នុងការយល់របស់ខ្លួនឯងណាណាអញ្ចឹងទៅវាមិនត្រូវបានទៅកើតនៅក្នុងទោសៈមូលចិត្តអីជាដើមទេអញ្ចឹងបានទិដ្ឋិមិច្ឆាទិដ្ឋិនេះវាកើតនៅក្នុងលោភៈវាត្រូវមានការជាប់ជំពាក់នៅក្នុងអារម្មណ៍ហ្នឹងឯងកាន់ជើងខ្លួនឯងស្រឡាញ់នៅក្នុងអារម្មណ៍ហ្នឹងដោយចំណែកខុសនឹងឯងទិដ្ឋិមិច្ឆាទិដ្ឋិណាពិចារណាដោយចំណែកខុសហ្នឹងវាដូចជាពិចារណាឃើញនៅរបស់ដែលមិនទៀងថាជារបស់ទៀងអីទៅយល់ថាពិភពលោកផែនដីនឹងមានការនិមិត្តដោយពួកបុគ្គលណានីមួយអីចឹងទៅមានទេវតាគេនិមិត្តអីដូចសពថ្ងៃមានការយល់ឃើញចឹងអីណាអានេះជាការយល់ខុសហ្នឹងឯងចឹងលោភៈហ្នឹងវាមានតួនាទីធ្វើឲ្យយើងមិនឃើញនៅសភាវៈពិតនៃធម៌ទេមិនអាចពិចារណាចេញវិបស្សនាបានទេណាឃើញនៅរបស់ណាដែលមិនទៀងច្រឡំថាទៀងអាហ្នឹងយើងយល់ឃើញដោយច្រើនណាដោយច្រើនអញ្ចឹងទៅយើងឲ្យបានពិចារណាអត់សូវសង្វេគទេបើយើងពិចារណាឲ្យបានល្អទៅយើងអាចសង្វេគរបស់ទាំងឡាយវាអត់ទៀងថ្ងៃណាមួយសូម្បីតែខ្លួនយើងនេះក៏វាអត់ទៀងដែរថ្ងៃណាមួយក៏វាគង់មិនដែរវិនិច្ឆ័យបាត់បង់ទៅ តែដល់ពេលយើងមានទិដ្ឋិអញ្ចឹងទៅយើងយល់តែខ្លួនយើងនេះទៀងទៀតណាដោយហើយទៅសម្បីតែខ្លួនយើងនេះយល់តែខ្លួនឯងនេះទៀងទៀងតែមិនទៅទៀងតែកើតមកវិញអញ្ចឹងទៀតណាជាដើមអីចឹងទៅក៏មានការប្រព្រឹត្តនៅអកុសលផ្សេងផ្សេងដោយការយល់ខុសហ្នឹងឯងបតឋានហេតុចិត្តនាំឲ្យកើតមិច្ឆាទិដ្ឋិអរិយានੰអទេសនកាមតាតិបតឋានាមានការអីគេមានការមិនប្រាថ្នាដើម្បីឃើញមានការមិនប្រាថ្នាដើម្បីឃើញនៅសប្បុរសអរិយៈសប្បុរសដែលជាអរិយបុគ្គលក៏ដោយជាសប្បុរសដែលជាកល្យាណពុទ្ធជនក៏ដោយអត់ចង់ឃើញអត់ចង់ជួបទេតែការដែលមិនបានឃើញមិនបានជួបសប្បុរសនឹងឯងជាហេតុនាំឲ្យកើតនៅមិច្ឆាទិដ្ឋិបើកាលណាយើងជួបនៅសប្បុរសមិនដែរលោកបង្រៀនយើងលោកពយល់យើងអីចឹងទៅយើងអាចលះបង់នៅការយល់ខុសនឹងបានខ្លះអញ្ចឹងការដែលយើងមិនបានជួបនៅបុគ្គលជាសប្បុរសដោយភាពជាអរិយៈក៏ដោយជាកល្យាណពុទ្ធជនក៏ដោយដែលចេះដឹងពុទ្ធសាសនាចេះដឹងពុទ្ធវចនៈតែកាលណាយើងអត់បានជួបទេធ្វើឲ្យយើងនឹងឯងអាចមានការយល់ខុសបានអញ្ចឹងការដែលមិនបានជួបនៅសប្បុរសនឹងឯងវាជាហេតុចិត្តហេតុដ៏សំខាន់នាំឲ្យកើតនៅមិច្ឆាទិដ្ឋិជាហេតុដ៏សំខាន់នាំឲ្យកើតមិច្ឆាទិដ្ឋិចឹងអ្នកដែលមានមិច្ឆាទិដ្ឋិច្រើនណាពេលដែលយើងទៅជួបក៏ដោយជួនកាលមិនទេកិច្ចពីយើងអត់ចង់ជួបយើងទេមែនទេយើងដែលឃើញញោមខ្លះមិនទេក៏ប្រកាន់កើតណាព្រះកើតអីចឹងណាឲ្យថ្វាយគុំយើងអត់ថ្វាយគុំទេណាខុសក្នុងច្បាប់គេអីចឹងណាសូម្បីតែយើងបញ្យល់កើតមិនក៏គាត់អត់ព្រមកាន់យកដែរពីព្រោះតែមិច្ឆាទិដ្ឋិការយល់ខុសរបស់គាត់ហ្នឹងវាដល់កម្រិតវាណាដល់កម្រិតវាអញ្ចឹងទៅធ្វើឲ្យគាត់ហ្នឹងមានការយល់ខុសរហូតដល់យើងមិនអាចកែបានណាមកជួបយើងផ្ទាល់ក៏ដោយឧទាហរណ៍ជួបในចៃដន្យណាក៏អត់មកគោរពយើងអត់មកស្ដាប់យើងដែរព្រោះយើងចង់បញ្យល់គាត់បានដែរនឹងការអន្សំវាច្រើនអញ្ចឹងណាអាហ្នឹងគេធ្លាប់ជួបផ្ទាល់មកដល់វត្តយើងដែរណាសុនថាជួយអ្នកនៅចិត្តយើងហ្នឹងឯងមិនទេឆ្ងាយទេអ្នកស្រុកយើងអ្នកដតីក៏ដោយណាគេមកថ្វាយអង្គមទេព្រោះគេបានសច្ចារួចហើយអីមិនល្អទេណាអញ្ចឹងយើងកុំអោយបណ្ដោយខ្លួនរហូតដល់ខ្លាយជាបុគ្គលអញ្ចឹងស្ដាយកើតមកជាតិតនសាសនាដែរតែធ្វើជាកែបក្នុងបឹងអត់ស្គាល់ថាផ្កាឈូកវាស្អាតមិនអត់បានយកប្រយោជន៍ពីបឹងហ្នឹងប្រៀបដូចជាវែកក្នុងសម្លអញ្ចឹងគ្មានដឹងរសជាតិអីទេបានត្រឹមតែយកទៅកូរហ្នឹងឯងអញ្ចឹងយើងព្យាយាមអប់រំចិត្តចម្រើនទៅកុំអោយយើងជាឧបនិស្ស័យនៃការកើតមិច្ឆាទិដ្ឋិណាធ្វើបុណ្យអីទៅប្រាថ្នាជួបសប្បុរសប្រាថ្នាឲ្យជាអ្នកសម្មាទិដ្ឋិទៅណាបើសិនជាអត់មានសាសនាអីក៏ដោយក៏ចេះមានសតិដោយខ្លួនឯងធ្វើបុណ្យធ្វើទានណាណាប្រាថ្នាអញ្ចឹងណាធ្វើបុណ្យណាបើមិនទាន់ប្រចាក់ទុកទេសូមឲ្យខ្ញុំនឹងមិនទៅជាអ្នកមានការយល់ត្រូវជួបសប្បុរសស្ដាប់ពាក្យសប្បុរសឲ្យគេបដាបានដោយងាយប្រាថ្នាអញ្ចឹងណាអញ្ចឹងទៅយើងអនាគតទៅយើងបានល្អដែរកុំប្រាថ្នាអនាគតទៅកុំបណ្ណាបដាអញបានអីយើងធ្វើបុណ្យយើងមិនទាន់ដល់ព្រះនិព្វានក៏ពិតតែយើងទានយើងត្រូវតែធ្វើជាស្បៀងក្នុងសង្សារវដ្តដើរទៅផ្លូវឆ្ងាយអត់មានស្បៀងឲ្យដាច់ពោះយ៉ាងណាមិញយើងក្នុងសង្សារវដ្តនេះអត់មានទានគឺស្បៀងហើយយើងលំបាកវេទនាហើយអញ្ចឹងប្រឹងប្រែងធ្វើបុណ្យប្រាថ្នាជួបសប្បុរសអីទៅណាកុំឲ្យជួបមិច្ឆាទិដ្ឋិកុំឲ្យជួបបុគ្គលដែលជាមិច្ឆាទិដ្ឋិអីសោះកុំឲ្យយល់ប្រាថ្នាអញ្ចឹងទៅណាជាបច្ច័យនាំឲ្យយើងនឹងបាននូវសេចក្តីសុខអនាគតតទៅទៀតណាអញ្ចឹងបើតកតងនឹងហេតុដ៏សំខាន់នាំឲ្យកើតមិច្ឆាទិដ្ឋិហ្នឹងគឺការមិនប្រាថ្នាការមិនបានជួបនៅសប្បុរសអញ្ចឹងបើនិយាយតកតងនឹងការដែលយើងជួបនៅអសប្បុរសជួបអ្នកដែលមានមិច្ឆាទិដ្ឋិស្រាប់អានឹងយើងបាញ់និយាយណាវាក្រៃលែងឲ្យវាដឹងឲ្យយើងនឹងអាចកើតមិច្ឆាទិដ្ឋិបានយ៉ាងងាយដោយសារស្ដាប់តាមគេកណាដូចយើងបានសិក្សាខាងដើមហ្នឹងថាហេតុនាំឲ្យកើតនៅមិច្ឆាទិដ្ឋិគឺបានដល់ការដែលយើងធ្លាប់សំមកពីមុនច្រើននៅសាសតទិដ្ឋិនិងឧច្ឆេទទិដ្ឋិនិងមួយទៀតគឺយើងមាននៅការជួបខ្សែគប់នៅបុគ្គលដែលជាអ្នកមានមិច្ឆាទិដ្ឋិនាំឲ្យយើងនឹងមានការយល់ខុសដូចគ្នាដែរកាលណាអញ្ចឹងតកតងទិដ្ឋិនឹងប៉ុណ្ណឹងចេញលេងសិនចាំចូលវិញយើងចូលមានអ្នកចេញលេង10នាទីដូចមិនហៅថាអញ្ញសមានាចេតសិកអូស្រួលអកុសលចេតសិកមានប៉ុន្មានដួងហេតុអ្វីបានជាគេរៀងអកុសលចេតសិកដាក់មោហៈមុនគេអីអូស្រួលស្រួលមែនទេខាងនេះក៏នៅលឺអូស៊ីផុយហើយលោភៈទិដ្ឋិមាននេះក៏ណានិយាយណាហេតុអីបានដាក់លោភៈមុនទិដ្ឋិទិដ្ឋិមុនមាននេះមិនបានដាក់ទិដ្ឋិមុនទៅទិដ្ឋិលោភៈមាននេះឬក៏ថាមាននេះទិដ្ឋិលោភៈអញ្ចឹងទៅណា គេមិនដាក់អញ្ចឹងមិនក៏ដាក់លោភៈទិដ្ឋិមានះរបៀបនៃការរៀងអីកណាបញ្យល់ទៅណាអាហ្នឹងអាចមកសនួយទៅនិយាយណាមែនទេលោភៈវាកើតក្នុងលោភៈមូលទាំង8អញ្ចឹងវាកើតក្នុងចិត្តច្រើនដែរអញ្ចឹងមិនត្រូវរៀងវាមុនទិដ្ឋិក្នុងទិដ្ឋិកតសម្បយុទ្ធទិដ្ឋិកតសម្បយុទ្ធនិងវិបយុទ្ធគិនសេណាមុនសម្បយុទ្ធមុនមែនទេសមនសសហកតាំងទិដ្ឋិកតសម្បយុទ្ធតាំងនោះអញ្ចឹងមិនត្រូវរៀងទិដ្ឋិមុនមានអ្នកនៅក្រោយគេព្រោះកើតក្នុងទិដ្ឋិកតវិបយុទ្ធអីទៅសិលមុនកណាសិលមុនមួយទៀតហ្នឹងបាននិយាយស្រួលទេមិនពិបាកទេស្នួលកណាមិនចង់សួរពិបាកទេសួរស្រួលស្រួលឲ្យតែប្រឹងរៀនប្រឹងស្ដាប់មើលតាមហ្នឹងឲ្យយល់មិនបន្ទិញក៏ចាំដែរឆ្លើយបានចេតោយុតលក្ខណៈមានប៉ុន្មានអ្វីខ្លះដូចម្ដេចហៅថាបញ្ចវោការសត្វហើយគួយបង្កើតសនុបានមកកុកពីសួយចោលទៅអរូបព្រំមានចេតោយុតលក្ខណៈប្រមាណធម៌ដែលឲ្យតែមានតាការកើតឡើងព្រមគ្នារលត់ព្រមគ្នាជាមួយចិត្តហៅថាជាចេតសិកបានដែរឬចូលបញ្យលមែនទេសិតតែមានអស់ហើយស៊ីមមិនដែរលឺចេះទៅអាចឆ្លើយបានស្រួលទេណាទៅតាមហ្នឹងទៅសនួយចាំអាចតែបានសនួរ2ទៅសនួយយល់3សនួយទៅបន្តិចណាយកទៅបន្តិចទៅសិលក្រោយថ្ងៃ6ណាថ្ងៃ6យើងប្រឡងទៅ6ពេលព្រឹកថ្ងៃឡើងយើងរៀនយើងរៀនអភិធម្មចំណាំទៅណាកណាមិនចាំប្រកាសព្រឹកឡើងទៀតទេហើយយើងចំណាំថារៀនព្រឹកល្ងាចព្រឹកល្ងាចអញ្ចឹងទៅឲ្យវាឆាប់ចប់បន្តិចហើយណាមួយដូចឧត្តមថាលោកចង់ឆាប់ចប់ឲ្យវាតាក់វារៀនតែថ្ងៃគេលោកបន្តិចពេកជួនកាលថ្ងៃឡើងនឹងលោករវល់ទៅនេះទៅនោះទៀតរៀនពេលព្រឹកផងឲ្យឆាប់ចប់មែនទេសាំងនេះឆាប់ចប់ទៅគេលោវាបានចូលប្រកិនកៈហើយចប់3បរិឆេទទៅស្រឡះគូក្បាលចប់អភិធម្មមានណាគេកត់ឲ្យចេះទេរៀនអភិធម្មគេឲ្យមើលតាមសភៅដោយច្រើនតាំងពីប្រពៃណីធម៌សនន្តនោវត្តប្រពៃណីមកហើយឲ្យមើលតាមសភៅនឹងឯងហើយក៏ពិតជាមើលមេនឹងឯងមិនដែលឃើញមានណាច្បាស់ចាំអីមិនតាមសភៅកន្លែងខ្លះប្រែបបាក់ស្ដាប់បាក់យល់អីទៅកណាក៏មិនបរៀនតាមនឹងទេបរៀនអីកត់ផងឲ្យមើលផងបានណាកត់នឹងឯងណាកត់នឹងទៅគ្រាន់ចាំបានពេលកត់នឹងខ្លះណាស្នាដៃខ្លួនឯងស្ដាប់អីមិនយល់ពេលកត់ទៅវាយល់តិចតួចដែរយ៉ាងណាក៏បានខ្លះបរៀនអីក៏ដោយកណាតែតែកត់រៀនបល័យក៏កត់រៀនអវិន័យឯនោះក៏កត់ដែររៀនកន្លែងណាសំខាន់កត់អត់ឲ្យមើលតាមភាំងគូពេកទេមើលនោះពេកលោកខាងលោកចេះមើលច្រើនពេកមិនដឹងតែងតណាតណីវិភាំងគូដកតាពី3ដកថាកថាដែរណាដីកាតិចតួចខ្ញុំមិនមើលក៏បានមើលតែ3ដកថាកថាไปយល់តាមហ្នឹងកន្លែងណាសំខាន់សង្ខេបកត់ឲ្យបណ្ដោយឲ្យយល់ទន្ទិញយកបណ្ដោយអាហ្នឹងស្រួលចាំជាងរៀនវិន័យក៏កត់អញ្ចឹងទៅបានឯកសារបានឯកសារអនាគតចង់បរៀនគេអីមានឯកសារបរៀនតែថា3ដកថាកថាវាមានស្រេចហ៎ចិត្តដល់ម៉ោងហើយកត់ចិត្តចប់ហើយណាច្រើនបានតែកត់ហ្នឹងឯងបានបញ្យល់ទៀតទេអស់ម៉ោងអញ្ចឹងយើងបន្តិចមេរៀនហ្នឹងណាសិលក្រោយប្រឡងហ្នឹងមេរៀនចាស់ចាស់បរិឆេទទី1មិនបន្តិចនេះអត់មាននេះប្រឡងប្រឡងតែបរិឆេទទី2ទេណាលើកមេរៀនបរិឆេទទី2ហ្នឹងពីដើមមកដល់ចប់មកកណាបរៀនមិនមើលទាំងអស់ទៅណាលក្ខណៈទីចតកៈហ្នឹងមើលតែប្រែទៅណាមិនបាច់មើលបល័យទេចេញតែប្រែទេសេចក្តីអធិប្បាយបន្តិចទៅមានពេលមួយអាទិត្យសិលក្រោយយើងប្រឡងវាមានការប្រឡងខ្លះចឹងទៅក៏មានឆន្ទៈបន្តិចដែរហើយថ្ងៃនេះយើងរៀនល្ងាចទៀតស្អែកយើងរៀនព្រឹកល្ងាចទៀតពីរពេលទៀតយ៉ាងអ្នកកត់ក៏កត់ទៅកត់ឲ្យចាំចេញទៅណាយើងខមាទោសទិបនមុនឲ្យហើយណាខមាទោសទិបនចប់ហើយចាំអ្នកនៅកត់ក៏កត់ដែរអ្នកចប់ហើយក៏មុនទៅកត់ទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពោធិព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពោធិព្រះធម៌ព្រះសង្ឃអត់នៅតោនោះដល់ខ្ញុំព្រះករុណាអ៊ីតាំងវោបញ្ញញាតៃណាងហោតសុខេតាហោនតញាតយោរីបននេះចូលមានដល់ញាទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចោ